ាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលតែងតែគាំទ្រឃ្លាំងលូរថយន្ត288បាទឥឡូវយើងបានមកដល់រថយន្តថ្មីមួយគ្រឿងទៀតហើយបាទគឺរថយន្តថ្មីសាឡាងតែម្ដងម្ចាស់ដើមទិញថ្មីខ្លាំងគោបាទឡានម្ចាស់ដើមណាទិញថ្មីខ្លាំងគោ OX350 ឆ្នាំ2023បាទឡានស្អាតប្រើប្រាស់ទៅប្រហែល5000គីឡូទេបាទប្រើប្រាស់ទៅប្រហែល5000គីឡូទេបាទឡានស្អាតណាធានាជូនអត់មានបុកអត់មានប៉ះកាមេរ៉ា360បាទនិយាយទៅមានប្រព័ន្ធជំនួយជាច្រើនសម្រាប់រថយន្ត Lexus ស្រីថ្មីបាទគឺយើងមានប្រព័ន្ធជំនួយជាច្រើនបាទជម្រើខ្ញុំតិចទៀតខ្ញុំនឹងបង្ហាញជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទកាមេរ៉ា360 Blind Spot បាទមាន Mindset បាទហើយប្រព័ន្ធជំនួយគឺច្រើនណានៅក្នុងហ្នឹងបាទយើងមានច្រើនប្រព័ន្ធជំនួយស្លាកលេខបាទឡានស្អាតធានាជូនបាទធានាម៉ាស៊ីនប្រអប់លេខប្រព័ន្ធភ្លើងជូនទៀតណាថ្មីថ្មីតែម្ដងបាទ5000គីឡូបាទ5000គីឡូស៊ីនូរីជីណលតែម្ដងអូយូយវ៉ាឡេឆាចបាទវ៉ាឡេឆាចណាស្កេះលេខកទូតមួយតបោលបើកតបោលនេះបើកដល់ក្រោយណាបាទបើកដល់ក្រោយក្នុងチェរីអូស្អាតណាស្អាតមែនពុកម៉ែបងប្អូនហើយបើនិយាយពីកម្លាំងសន្ទុះវិញស្ទុះខ្លាំងបាទម៉ាស៊ីនគឺម៉ាស៊ីនថ្មីហើយគឺម៉ាស៊ីន 2.4 បាទថ្មីស្អាតណាស់ពុកម៉ែបងប្អូនអើយមួយថ្នេគេណាអូយប៉និតមកនិយាយទៅបាទយើងមើលមកឃើញគឺស្អាតហ្មងកដៅពុកម៉ាស៊ីនជាក់ពុកខាងក្រោយទៀតបាទម៉ាសេតនេះសម្រាប់យើងសរសៃតនភាពដៅពុកម៉ាស៊ីនជាក់ពុកបាទដោយ Type C មាន2បាទអញ្ចឹងយើងអត់ប្រវាច់ប្រមាកដើមគ្នាសាទេបាទហើយអ្វីដែលយើងបដូរច្រើនបាទបដូរច្រើនសូម្បីតែសម្រាប់អានេះសម្រាប់ទាញទ្វារបើកបាទយើងចុចមករុញមកវាបើកបាទគឺបដូរពីសេរីចាស់ច្រើនដៃខាងក្រោយបាទដៃខាងក្រោយគឺធំទលាយដាក់វ៉ាន់វ៉ាន់ច្រើនរីដូកង់សកួយគឺក플레이បាទណាស្អាតណាស្អាតមែនទែន5000គីឡូពុកម៉ែបងប្អូនអើយ5000គីឡូគឺធូរបាទប្រើប្រាស់តិចមែនទែនស្អាតណាស្អាតពុកម៉ែបងប្អូនស្អាតមែនទែនអូយ៉ាថ្មីជ្រើងតែហ្មងបាទថ្មីជ្រើងតែម្ដងស្អាតស្អាតខ្លាំងខ្លាំងបាទស្អាតខ្លាំងខ្លាំងតែម្ដងបាទឥឡូវយើងអត់មានទាញដូចមុនទៀតទេលើមុនយើងទាញឥឡូវអត់ទេយើងច្បាច់មកគឺវាលោតបើកតែម្ដងបាទអាយូតោះឥឡូវយើងចូលខាងក្នុងបាទយ៉ាអូជាប់សោមកបាទ head up display ពុកម៉ែបងប្អូនមើល head up display បាទ head up display នេះគឺឥឡូវវាទំនើបជាងមុនច្រើនសូម្បីតែយើងបញ្ជានឹងចកោតក៏វាលោតដែរបាទស្គីនឹងចកោតក៏វាលោតដែរបាទទំនើបទំនើបមែនតើអានេះខាងស្ដាំស្ដាំនេះខាងឆ្វេងបាទទំនើបណា5000គីឡូស៊ីនបាទ5158បាទ5000គីឡូស៊ីនតែម្ដងបាទសម្រាប់របស់របរនៃការប្រើប្រាស់ក៏វាមានច្រើនណាបងប្អូនអើយណាបាទមានច្រើន
នេះនៅក្នុងតារាស៊ីនេះសិតតាជាប្រព័ន្ធជំនួយទាំងអស់បាទទាំងអស់នេះគឺសិតតាជាប្រព័ន្ធជំនួយទាំងអស់សម្រាប់រថយន្ត Lexus ឲ្យ35ឆ្នាំ2023នេះបាទសិតតាជាប្រព័ន្ធជំនួយទាំងអស់បាទសំបីតាយើងឆ្លងផ្លូវសំបីតាអីក៏វាមាន alert មានអីឲ្យយើងដែរណាបាទហើយនៅក្នុងនៅលើអេក្រង់នេះគឺយើងសិតតែtouch screen នៅលើនឹងទាំងអស់បាទដៅពូកសិនជាពូតកម្ដៅកោតបាទសិនតិជាបាទគឺមាននៅលើនឹងទាំងអស់ណាបាទទំនើបនិយាយតែទំនើបបាទ wireless charge នេះ wireless charge សាក់ថ្មអត់ខ្សែបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ខ្ញុំតនីជូនតែម្ដងណាបាទចកោតទូចល្មមសំរុំស្រួលហើយចកោតធូអត់ដូចសេរីចាស់បាទសិជាសកលវិញ្ញាណតាំងតានេះសកលធូបាទសកលធូមែនតើនៅក្នុងនេះវាមាន Apple CarPlay វាមានអីមកសែតែម្ដងបាទដោយសារទូរស័ព្ទខ្ញុំវាជាប់ឡាយដល់វិញអញ្ចឹងខ្ញុំមិនអាចដាក់បានបាទ Bluetooth យើងអាច connect មកវាមាន Apple CarPlay មានអីបាទនេះដោយសារទូរស័ព្ទខ្ញុំជាប់ឡាយបាទចម្រៀងយើងកនិចមួយ Bluetooth បានអីបានរត់យោបានអីបានទាំងអស់ណាបាទឥឡូវយើងធ្វើការបិទសិនកុំឲ្យជាប់ copyright បាទតែពេលចឹងពិបាកសារទៅពួកម៉ែបងប្អូនឆ្នាំ2023បាទតម្លៃពិសេសទៀតបាទក្រោម 100,000 ណាជាជូនពួកម៉ែបងប្អូនតម្លៃពិសេសបាទគឺក្រោម 100,000 បាទកន្លែងនេះគឺ straight offពេលដែលយើងលើកង់បាទកន្លែងនេះ hole នេះគឺសម្រាប់ពេលដែលយើងអ្នកខ្លះគាត់ពេលដែលយើងឈប់ stop ឈប់អីយើងអត់ចន់ប្រាយើងមិនបាច់ដាក់ពេយើងមិនបាច់ដាក់អីបាទយើងចុចទៅ hole នេះទៅយើងដំណើរការ hole នេះទៅពេលដែលពេលដែលពុកម៉ែបងប្អូនឈប់ stop យើងគ្រាន់តែចន់ប្រាំងពឹបគឺវាជាប់ auto ហ្មងគឺវាជាប់តែម្ដងបាទគឺវាជាប់តែម្ដងបាទនេះ auto start stop នេះគឺយើងមិនបាច់ប្រើក៏បានដែរបាទនេះគឺកងតាក់ពីរឿងចុចចោះចំណោតបាទនេះចោះចំណោតបាទនេះប្រាំងដៃទំនើបបងប្អូនបងប្អូនទំនើបហើយស្រួលជីកមែនតែនម៉ាស៊ីនខ្លាំងណាស់បាទ 2.4 ទេតែខ្លាំងម៉ាស៊ីន 2.4 នេះតែខ្លាំងណាស់បាទស្អាតក្នុងក្រហមនេះពេលដែលយើងបើកទ្វារបងប្អូនបងប្អូនស្អាតមែនទែនបាទស្គុតនេះនៅទាំងអស់អត់បកចេញទេថ្មី5000គីឡូបាទតិចមែនទែនស្អាតណាស់ឡានគឺស្អាតមែនទែនធានាជូនបាទឡានទិញថ្មីកន្លែងគោបាទណែពួកមកបងមើលពីមុខវ៉ាអឹមខ្លាំងខ្លាំងណាបាទចង្កៀងខូច3ពើកា sensor ជុំវិញកាមេរ៉ា360បាទពិសេសមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនដែលឆ្លងរថយន្តប្រភេទ OX 350ឆ្នាំ2023បាទឡាននេះគឺឡានទិញថ្មីខ្លាំងគោមិនចាស់ដើមបាទទិញថ្មីខ្លាំងគោប្រើប្រាស់ទៅតែបាន5000គីឡូទេបាទគឺតិចមែនទែន5000គីឡូតិចហ៎បាទគឺវានៅដូចថ្មីតែអញ្ចឹងបាទពុកម៉ែបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បានហើយវាអាចធ្វើការបើកបោសាឡបងបានផងដែរបាទស្ទុះណាស្ទុះមែនទែនឡាននេះស្ទុះបាទមិនសិន 2.4 ទេមិនសិនថ្មីតែស្ទុះខ្លាំងបាទស្អាតណាអឹមស្អាតខ្លាំងមែនទែនបាទនេះសម្រាប់ខាងក្នុងពុកម៉ែបងប្អូនមើលគឺវាមើលទៅមានអារម្មណ៍ថាចកោតនេះមានអារម្មណ៍ថាចង់បើកតែម្ដងបាទនេះឈើស្អាតហ៎បាទសម្រាប់ពុកម៉ែបងប្អូនដែលឆ្លងរថយន្ត RX 350អាចជួយមកមើលតបានបាទហើយក៏អាចធ្វើការបើកបោសាឡបងបានផងដែរបាទសូមអរគុណដល់អតិថិជនទាំងអស់ដែលតែងតែគាំទ្រខ្លាំងលោករថយន្ត288បាទសម្រាប់ព័ត៌មានបន្ថែមទៅទៅអំពីរថយន្តឬក៏សេវាកម្មផ្សេងៗពួកម៉ែបងប្អូនអាចឆាតចូលក្នុងផេកឬក៏អាចចំណេញដំណងតាមលេខទូរស័ព្ទខាងក្រោមបាទទីទៀតខ្ញុំនឹងថតជារូបសន្លឹកជូនពួកម៉ែបងប្អូនប
bà nhóm miền rụp sạc chun bọc màu bao nói mơ còn là tới bà chạy xe đánh bà trong những khơi ô xá đó xa mình lên bọc màu bao này tần hia chun làm đâu bà xa mình lên ram pon cả lẩu lan đôi lan tham mấy bọc màu bao này đôi lan tham mấy nhá bà anh chơi một mơ to ban bà chặt chun không phê nhưng mà nhà chỉ rụp sạc chun bà xa đó bà xong mà con phong mang phong được không bà con chuẩn bị đi bà.